បាទសូមគោរពនិងជំរាបសួរទៅដល់អតិថិជនថ្មីតាននិយមតាមដាននៃការវិភាគព័ត៌មានរបស់ Page Go Finance Global Investment នៅថ្ងៃនេះដែរត្រូវជាថ្ងៃទី23ខែមិថុនាឆ្នាំ2021ដែលជួបជាមួយខ្ញុំបាទឈ្មោះត្រីរ៉ាដែលជាភ្នាក់ងារជើងសារឧបករណ៍និសន្តរបស់ក្រុមហ៊ុន Go Finance Global Investment នៅថ្ងៃនេះដែរខ្ញុំបាទនឹងពំយកនៅព័ត៌មានមួយចំនួនដើម្បីមកចែកជូនទៅដល់អតិថិជនទាំងនេះតកតងជាមួយនឹងលហាងឆេងមាសអញ្ចឹងជាដំបូងខ្ញុំបាទសូមនិយាយតកតងជាមួយនឹងតម្លៃបើកបិទសាររបស់តម្លៃហាងឆេងមាសជាមួយសិនដល់យើងឃើញថាការពីម្សិលមិញតម្លៃហាងឆេងមាសបានបោកសារក្នុងតម្លៃ 1782.53 តម្លៃខ្ពស់ 1790.09 តម្លៃទាប 1772.48 ហើយនៅតម្លៃបិទសាររបស់វាគឺនៅក្នុងតម្លៃ 1777.98 ផងដែរហើយសម្រាប់បំលែងបំរួលការពីម្សិលមិញគឺមានតម្លៃបំរួលរហូតដល់ $17 ជាងហើយសម្រាប់បោកសារនៅព្រឹកនេះដែរគឺនៅក្នុងតម្លៃ 1777.98 ផងដែរបាទអញ្ចឹងបើយើងតាក់ទងជាមួយមើលទៅលើព័ត៌មានវិញគឺយើងឃើញថានៅក្នុងថ្ងៃហ្នឹងគឺមានព័ត៌មានសំខាន់ដែរតាក់ទងជាមួយនឹងសារអាមេរិកគឺ manufacturing PMI គឺយើងឃើញថាការប្រកាសរបស់គេគឺត្រឹមតែ 61.5 តែប៉ុណ្ណោះប៉ុន្តែ data ចាស់របស់គេកាលពីខែមុនគឺនៅក្នុង data 62.1% ផងដែរអញ្ចឹងយើងរងចាំមើលព័ត៌មាននេះទាំងអស់គ្នាដែលចេញនៅវេលាម៉ោង 8:45 នាទីយប់នេះតាក់ទងជាមួយនឹង menu flash PMI ផងដែរអញ្ចឹងគេឃើញថាព័ត៌មាននេះក៏វាសំខាន់ដែរតាក់ទងជាមួយនឹងសារអាមេរិកអញ្ចឹងបើសិនជាការប្រកាសចេញមកមានការល្អជាងការប្រកាសគឺយើងឃើញថាតម្លៃហាងឆេងមាសអាចមានការឡើងចុះមកបន្តទៀតហើយអ្វីដែលសំខាន់តាក់ទងជាមួយនឹងព័ត៌មានយប់មិញដែលតាក់ទងជាមួយនឹងលោកច្រំផូវែតដែលជាប្រធានធនាគារកណ្ដាលគាត់ធ្វើការឡើងនិយាយការពីយប់មិញតាក់ទងជាមួយនឹងសេដ្ឋកិច្ចផងដែរអញ្ចឹងគឺគាត់បាននិយាយថាការពីយប់មិញគឺគាត់នៅពេលដែលសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកមានភាពល្អប្រសើរជាងមុនអញ្ចឹងគឺគាត់នឹងធ្វើការ focus តាក់ទងជាមួយនឹងបរិបទម្ដងដែលតាក់ទងជាមួយនឹងបានបំណុលរបស់សហរដ្ឋអាមេរិកដោយជាឃើញថារយៈពេលថ្មីថ្មីនេះគឺជាឃើញថាបានបំណុលរបស់សហរដ្ឋអាមេរិកគឺមានការកើនឡើងខ្លាំងមែនទែនរហូតដល់$28 trillion ផងដែរអញ្ចឹងនៅពេលដែលបានបំណុលគឺមានការកើនឡើងអញ្ចឹងវាធ្វើឲ្យប៉ះពាល់មួយចំនួនទៅដល់ផ្នែកសេដ្ឋកិច្ចអញ្ចឹងលោកជារំផវែគាត់នឹងធ្វើការកាត់បន្ថយនៅក្នុងការធ្វើយ៉ាងណាឲ្យបានបំណុលគឺមានការធ្លាក់ចុះមកវិញខ្លះដោយសារតែឥឡូវហ្នឹងគឺមានការកើនឡើងខ្លាំងពេកហើយព័ត៌មានមួយទៀតតាក់ទងជាមួយនឹងលោកជូបៃដិនដូចគ្នាអញ្ចឹងលោកជូបៃដិនគឺគាត់បានធ្វើការនិយាយតាក់ទងជាមួយនឹងសភារបស់គាត់នៅក្នុងសប្តាហ៍ហ្នឹងប៉ុន្តែគាត់មិនអាចកំណត់បានថាគឺជាថ្ងៃណាឲ្យប្រកាសទេប៉ុន្តែគាត់បានបញ្ជាក់ថានៅក្នុងសប្តាហ៍នេះគាត់នឹងធ្វើការស្នើសុំជួបជាមួយនឹងសភាដើម្បីនិយាយគ្នាតាក់ទងអំពីការបញ្ចេញសាច់ប្រាក់បន្ថែមទៀតដោយជាឃើញថាការបញ្ចេញសាច់ប្រាក់របស់គាត់ហ្នឹងគឺមានការជួយទៅដល់សេដ្ឋកិច្ចឬក៏ជួយទៅដល់ការកសាងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងសហរដ្ឋអាមេរិកឲ្យមានភាពល្អប្រសើរប៉ុន្តែការជួបនឹងសភានឹងគឺសភាគាត់នៅធ្វើការវិភាគតាក់ទងសិនដោយសារតែឥឡូវហ្នឹងដោយសារតែការស្នើសុំរបស់លោកជូបៃដិនតាក់ទងជាមួយនឹងការបញ្ចេញប្រាក់គឺមានការលំហូរច្រើនពេកនៅលើទីផ្សារអញ្ចឹងហើយវាធ្វើឲ្យមានបញ្ហាមួយតាក់ទងជាមួយនឹង inflation នៅក្នុងសហរដ្ឋអាមេរិកដោយយើងឃើញថាបញ្ហា inflation នៅក្នុងសហរដ្ឋអាមេរិកបច្ចុប្បន្ននេះគឺមានការកើនឡើងខ្លាំងមែនទែនគឺឡើងរហូតដល់ 5% ផងដែរប៉ុន្តែនៅថ្មីថ្មីនេះគឺមានការ focus មកទៀតហើយគឺមានការ focus កើនឡើងរហូតដល់ 5.7% ប៉ុន្តែយើងរងចាំមើលព័ត៌មានជាក់ស្ដែងនៅក្នុងខែនឹងសិនថា inflation មានការកើនឡើងឬក៏អត់ហើយមួយវិញទៀត
ហើយតាក់ទងជាមួយនឹងលោកជ្រុងផវែលតាក់ទងជាមួយនឹង inflation នេះគឺគាត់ធ្វើការចង់ឲ្យ inflation គឺមានការធ្លាក់ចុះនៅពេលដែលគាត់ចង់ឲ្យ inflation មានការធ្លាក់ចុះមកដល់ត្រឹមតែ 2% តែប៉ុណ្ណោះដោយសារតែឥឡូវនេះគឺមានការកើនឡើងខ្លាំងពេកអញ្ចឹងគាត់និយាយថាបើសិនជា inflation គឺមានការធ្លាក់ចុះមកដល់ត្រឹម 2% គាត់នឹងធ្វើការដំឡើងនៅអត្រាការប្រាក់ដើម្បីឲ្យមានការឲ្យដើម្បីឲ្យទំនិញគឺមានការធ្លាក់ចុះមកវិញដោយសារតែឥឡូវបញ្ហា inflation មានការកើនឡើងបញ្ហាទំនិញគឺមានការកើនឡើងខ្លាំងមែនទែនហើយតកតងជាមួយនឹងបញ្ហា COVID វិញម្ដងដោយយើងឃើញថាបញ្ហា COVID នៅក្នុងសហរដ្ឋអាមេរិកបច្ចុប្បន្នហ្នឹងគឺវាមានភាពល្អប្រសើរច្រើនតកតងជាមួយនឹងការចាក់វ៉ាក់សាំងដោយយើងឃើញថាគោលនយោបាយរបស់លោក Joe Biden គឺថ្មីថ្មីនេះគឺគាត់បាត់តាមដែលទៀតហើយតកតងជាមួយនឹងការចាក់វ៉ាក់សាំងជូនដល់មនុស្សពេញវ័យដោយការចាក់វ៉ាក់សាំងជូនមនុស្សពេញវ័យនេះគឺគាត់ focus នៅក្នុងខែក្រោយនេះផងដែរគឺគាត់ធ្វើយ៉ាងណាឲ្យមានការចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្រប់គ្នាចំពោះមនុស្សពេញវ័យនៅក្នុងសហរដ្ឋអាមេរិកអញ្ចឹងគោលនយោបាយរបស់គាត់យើងឃើញថាអាចនឹងមានប្រសិទ្ធភាពច្រើនដោយសារតែឥឡូវគឺគាត់បានខិតខំមែនទែននៅក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធសាជាថ្មីដោយយើងឃើញថាបច្ចុប្បន្ននេះបើយើងមើលទៅលើលុយដុល្លារក៏មានការឡើងគួរសមដែរហើយបើយើងមើលទៅលើតម្លៃហិច្ចមានបច្ចុប្បន្ននេះក៏មានការធ្លាក់ចុះមកខ្លាំងមែនទែនគឺតាំងពីតម្លៃ1790ជាងធ្លាក់មកដល់1760ជាងអញ្ចឹងយើងឃើញថាតម្លៃហិច្ចគឺមានការធ្លាក់ចុះច្រើនគួរសមដែរប៉ុន្តែដោយសារតែបច្ចុប្បន្នហ្នឹងគឺយើងឃើញថាដុល្លារ index គឺមានការងើបឡើងមកពេញខ្លួនអញ្ចឹងតម្លៃហិច្ចនេះគឺខ្ញុំអាចគិតថានៅតែបន្តមានការធ្លាក់ចុះមកបន្តទៀតប៉ុន្តែការធ្លាក់ចុះរបស់វាក៏នៅមានកម្រិតរបស់វាដែរវាអាចធ្លាក់ចុះមកក្នុងតម្លៃ support របស់វានៅក្នុងតម្លៃ1750ឬក៏1745ប៉ុន្តែវាប្រើពេលរឡងធ្វើបន្តិចដោយសារតែឥឡូវហ្នឹងគឺតម្លៃបច្ចុប្បន្នគឺនៅតែនៅក្នុងតម្លៃ1780អញ្ចឹងបើសិនជាអ្នកទទួលរបស់នេះចង់ធ្វើការទិញលក់ទៅលើតម្លៃឆេញមាសខ្ញុំអាច recommend ជារយៈពេល short term បានដោយសារតែ long term គឺយើងពិបាកក្នុងការវិភាគហើយបើយើងមើលទៅលើផ្នែកបច្ចេកទេស long term វាអាចមានការកើនឡើងមកវិញខ្លះហើយតទៅជាមួយនឹងការចូលទីផ្សារនៅក្នុងថ្ងៃហ្នឹងក៏ខ្ញុំសូមឲ្យអ្នកទទួលនេះរងចាំធ្វើការលក់សិនយើងអាចលក់បាននៅក្នុងតម្លៃ1790ឬក៏1795ដែលជាចំណុចមួយដែលយើងអាចធ្វើការលក់បានដោយសារតែម្សិលមិញគឺវាព្យាយាមឡើងដែរប៉ុន្តែឡើងត្រឹមតែ1790តែប៉ុណ្ណោះអញ្ចឹងយើងអាចលក់បាននៅក្នុងចន្លោះ1790ឬក៏1795ហើយសម្រាប់ take profit របស់យើងអាចដាក់នៅក្នុងតម្លៃ1760ឬក៏1755យើងអាចដាក់ត្រឹមតែ10ដុល្លារទៅបានហើយហើយសម្រាប់ stop loss របស់យើងអាចដាក់នៅក្នុងតម្លៃ1800ហើយសម្រាប់ព័ត៌មានរបស់ខ្ញុំនៅក្នុងថ្ងៃហ្នឹងក៏មានតែប៉ុណ្្នឹងដែរហើយវាយ៉ាងសំខាន់សូមអតិថិជនរបស់អ្នកមុននឹងធ្វើការជិញទូដោសូម complete stop loss ហើយនឹង take profit ឲ្យបានត្រឹមត្រូវដើម្បីបញ្ជៀសនៅហានិភ័យផងដែរហើយសម្រាប់ព័ត៌មានរបស់ខ្ញុំក៏បញ្ចប់ត្រឹមនេះក៏សូមអរគុណនិងសូមគោរពលាផងដែរ GFG Investment Now everyone can get gold